អាប់ដេតថ្មីទៀតហើយអស់លោកស្រីអ្នកនាងកញ្ញាអញ្ចឹងតើបានមានកំភ្លើងអាការស្គាល់អត្តសញ្ញាណជនឧក្រិដ្ឋជនចំនួន2នាក់ដែលរៀបផែនការជំរិតទារប្រាក់$1 លាននៅមុននេះបន្តិចមានករណីឧក្រិដ្ឋជន4នាក់បានចូលប្លន់ក្នុងផ្ទះមួយកន្លែងនៅបូរីភ្នំពេញដោយរៀបផែនការជំរិតយកប្រាក់$1 លានជាមុនទើបប្លន់សម្លាប់ម្ចាស់ផ្ទះ2នាក់ប្តីប្រពន្ធជាក្រោយនិងកូនឈ្នួល2នាក់បន្តទៀតតែត្រូវសមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញដឹកនាំដោយលោកឧត្តមសេនីយ៍ឯករតស្រៀងផ្ទាល់បើកប្រតិបត្តិការចុះបង្ក្រាបក្រុមឧក្រិដ្ឋជនទាំងនោះដែលក្នុងករណីប្លន់នេះឧក្រិដ្ឋជនទាំង4នាក់ប្រើប្រាស់កំភ្លើងវែង AK 1ដើមនិងកំភ្លើងខ្លី2ដើមបាញ់ស្រោចមកលើកម្លាំងសមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញហើយកងកម្លាំងអាវុធហត្ថបានប្រើសិទ្ធិការពារខ្លួនបាញ់តបតត្រឡប់ទៅវិញបណ្ដាលឲ្យក្រុមឧក្រិដ្ឋជនទាំង4នាក់ស្លាប់ភ្លាមនៅនឹងកន្លែងក្នុងករណីនេះដែរជនរងគ្រោះនិងសមត្ថកិច្ចមិនមានគ្រោះថ្នាក់អ្វីនោះទេហើយបើតាមប្រភពច្បាស់ការជនល្មើសមានគ្នា5នាក់ក្នុងនោះមាន2នាក់ជាអ្នកធ្វើការស្នាក់នៅនិងធ្លាប់បើកឡានឲ្យជនរងគ្រោះប៉ុន្តែបានលាឈប់ដោយឡែកយោងតាមប្រភពព័ត៌មានបឋមមួយបានឲ្យដឹងថាជនសង្ស័យត្រូវបាននគរបាលកំណត់អត្តសញ្ញាណ2នាក់នោះរួមមានទី1ឈ្មោះអឹមសវណ្ណរិទ្ធអាយុ21ឆ្នាំជាមេខ្លោងជានាយទាហានស័ក្តិ4និងទី2ឈ្មោះរីពិសីអាយុ30ឆ្នាំស្នាក់នៅផ្ទះលេខ128ផ្លូវលំភូមិព្រែករងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលចំណែក2នាក់ទៀតពុំទាន់ស្គាល់អត្តសញ្ញាណនៅឡើយនោះទេបាទអញ្ចឹងនេះគឺជាព័ត៌មានអាប់ដេតថ្មីបងប្អូនដែលតាក់ទងនឹងការបាញ់ប្លន់នៅចម្រិតទារប្រាក់$1 លាននៅបូរីអង្គរភ្នំពេញបាទហើយពេលនេះដែរសមត្ថកិច្ចបានកំណត់មុខសញ្ញាស្គាល់2នាក់ហើយបាទហើយសិតតែជានាយទាហានស័ក្តិ4ទៀតបងប្អូនមិនធម្មតាអញ្ចឹងបានមានអាការកាន់បាទហើយតាមពិតគាត់ក្មេងមែនតើទើបតែ21ឆ្នាំឯងបងប្អូនហើយបែរជាមានគំនិតថ្លើមពីសមេឃចង់បានលឿនយ៉ាងនេះបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមបញ្ចប់ព័ត៌មាននេះតែត្រឹមនេះហើយយើងនឹងជួបគ្នានៅព័ត៌មានថ្មីជាច្រើនទៀត